សួស្តីមកសាកល្បងប្រាជ្ញាជាមួយលបែងដែលយើងធ្លាប់លេងជាមួយមិត្តភក្តិយើងពីក្មេងៗទូកមួយចំណោះដាក់បានតែ2នាក់ទេបើលើសទូកអាចនឹងលិចបើយកការ៉ុតទៅមុនច្បាស់ជាចចកស៊ីទន្សាយមិនខានបើយកចចកទៅមុនច្បាស់ជាទន្សាយស៊ីការ៉ុតនោះដែរហើយសំណួរសួរថាតើបរិយម្នាក់នេះត្រូវធ្វើដូចម្តេចដើម្បីដឹកយកអ្នកទាំង3នេះទៅត្រើយខាងឆ្វេងបានយើងមានពេល20វិនាទីដើម្បីឆ្លើយនៅសំណួរនេះទី1ត្រូវដឹកទន្សាយទៅមុនព្រោះចចកមិនចេះស៊ីការ៉ុតនោះទេទី2ត្រូវដឹកការ៉ុតរួចហើយដឹកទន្សាយត្រឡប់មកវិញទី3ដឹកចចកវិញម្ដងសំបកមកយកទន្សាយរួចដឹកត្រឡប់មកវិញបើចូលចិត្តកុំភ្លេច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗណា